តមនុស្សម្នាក់ពីបាក់យ៉ាងណាកាយវិការមិនធ្វើតាមបញ្ជាធុញថប់អីយ៉ាងនិងបេងដងរងាចង់បានគ្នាមកគិតកើតើបជុំមុខហើយបាយគ្នាបន្តិចមុនសោះមានអារម្មណ៍ថាដូចឃ្លាតយូរណាស់ចាប់កន្ទូរសំចង់ខលទៅឆ្លងឆ្លងសងសាអើយនឹងអូននឹងជីវ៉ាចង់ប្រាប់ថានឹកអូននឹកអូននឹកខ្លាំងណាស់នឹងដល់ថ្នាក់ដេកលក់ហូរស្គប់ពេលបាត់ភ្នែកកាលណាចេញតែយោសំកន្លប់លំខ្លាចអូនព្រួលប្រែចិត្តសេកនឹកអូនខ្លាំងណាស់បារម្ភពីអូនខ្លាំងណាស់មានពេលខ្លាំងនិងនិយាយតែម្នាក់ឯងតើពេលនិងអូននឹកបងឬនឹកអ្នកផ្សេងបងខ្វាយខ្វល់ប៉ិនមែនព្រួលចិត្តស្រស់ឡើងយ៉ាងណាកាយវិការមិនធ្វើតាមបញ្ជាធុញថប់អីយ៉ាងនិងបេងដងរងាចង់បានគ្នាមកគិតកើតើបជុំមុខហើយបាយគ្នាបន្តិចមុនសោះមានអារម្មណ៍ថាដូចឃ្លាតយូរណាស់ចាប់កន្ទូរសំចង់ខលទៅឆ្លងឆ្លងសងសាអើយនឹងអូននឹងជីវ៉ាចង់ប្រាប់ថានឹកអូននឹកអូននឹកខ្លាំងណាស់នឹងដល់ថ្នាក់ដេកលក់ហូរមិនស្គប់ពេលបាត់ភ្នែកកាលណាចេញតែយោសំកន្លប់លំខ្លាចអូនព្រួលប្រែចិត្តសេកនឹកអូនខ្លាំងណាស់បារម្ភពីអូនខ្លាំងណាស់មានតែខ្លាំងនិងនិយាយតែម្នាក់ឯងតើពេលនិងអូននឹកបងឬនឹកអ្នកផ្សេងបងខ្វាយខ្វល់ប៉ិនមែនព្រួលចិត្តស្រស់ឡើងអូនខ្លាំងណាស់បារម្ភពីអូនខ្លាំងណាស់មានតែខ្លាំងនិងនិយាយតែម្នាក់ឯងតើពេលនិងអូននឹកបងឬនឹកអ្នកផ្សេងបងខ្វាយខ្វល់ប៉ិនមែនព្រួលចិត្តស្រស់ឡើង